Om namo buddhaya me a u iswaso asang wislo abu pesang witi puka ye pa paramang sang angkur me a ur me iya na me pete cha pek sa tu samana cha cha runi so cha puli badang sang biya kapate na me mahang dipisau karang sama sang putto na cha te cha ipe se kis ane kata sana cha ka thang thono mo sang mi u ya u mi u si wang purme sape cha tam piyang me me sati stang swaha om namo buddhaya me a u iswaso asang wislo abu pesang witi puka ye pa paramang sang angkur na me a ur me iya na me pete cha pek sa tu samana cha cha runi so cha ចិត្តព្រលិបដងសង្ឃមិកបតិមានហាងវិសោក្រាំងសមាសំពុទ្ធោនជាតិចៃបេសេកិសអនិកតោសនៈចកាថាំងធុរមោសង្ឃមិឧយៈឧមិឧស៊ីវងព្រមេសប្បេចិត្តំពីយ៉ាងមិមិសទ្ធាំងសទីស្វាហៈអូមនមោព្រយៈមិអឧស្វាសោនមិបតិរមិអឧស្ថាំងសទីស្វាហៈអូមនមោព្រយៈមិអឧស្វាសោនមិបតិរមិអឧស្ថាំងសទីស្វាហៈ ແລະមោព្រយៈមិអឧស្វាសោនមិបតិរមិអឧស្ថាំងសទីស្វៈអនមនមោព្រយៈមិអឧស្ថាំងសទីស្វៈអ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 ន
ាវែងបង្រួមមកគេថាខ្លីរហូតមកដល់អូមសិទ្ធិស្វហៈគឺសម្រាប់យើងដាស់មន្តអាគមគេថា9លេខយ័ន្តអក្រាមុនដំបូងយើងអា9យ័ន្តហ្នឹងសិនហើយ9ហើយយើងអភិសែងតាមតួអសរទាំងអស់ហ្នឹងដែលយើងចាយើងចាំនៅក្នុងចិត្តយើង9អានេះមិញគ្រូពាក់ទេគ្រូពាក់អង្គទាំងអស់ហ្នឹងហើយទៅពេលរួចតើគ្រូសិទ្ធិឲ្យគ្រូដោះទុកលើរបស់ហ្នឹងទុកមួយយប់ណាហើយនៅក្នុងនេះគឺសិតខ្នាយចកោមទាំងអស់ហើយនឹងដួងកែវទុកចៃសើសើដួងចៃនេះសើសើណាទុកនៅក្នុងហ្នឹងណានៅនឹងឯងហើយនៅពេលដែលគ្រូសូត្រចប់គឺគ្រូតែងតែសូត្រគុំធៀបនៅបណ្ដោគាថាទាំងពួងដូចជាអមនមោពុរយៈណាមេអអុកអ៊ីស្វាសុអសង្វិសលោអពុភៈសង្វិធាពុកយៈបបរមង្សអង្គុណមេអអុរមេអ៊ីយណមេបតជ្ជភៈសាទុសមនិចជរនិសុចិត្តបរិបន្ធសង្មាកបតេនមេមហង្សប្រសោក្រាងសមាសសម្ពុទ្ធោនិជាតិចិត្តបេសិកិសនកតោសនជ្ជកឧទ្ធាងឧទ្ធោនមោសង្មិឧយឧមិឧណាអ៊ុយសោតចឹងទៅនៅស៊ីវងព្រមមានសពចិត្តយ៉ាងមេស៊ីស្វហនឹងយើងអត់ចោលទេណាណាយើងសូត្រស៊ីវងព្រមមានសពចិត្តហ្នឹងមិនន័យថាសូមឲ្យមុនគេថាទាំងអស់ហ្នឹងជួយជាប្រយោជន៍ឲ្យយើងបានតិចជុំសុខសឹមខ្សានផងណាហើយអញ្ចឹងហើយយើងសូត្រពីវែងហ្នឹងមកគេថារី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 បដិញយើងបដិញសខែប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 មកដល់ត្រឹមចុងក្រោយគឺនមោពុទ្ធយៈមគ្គឧសទ្ធាងសទីស្វហៈរហូតដល់នមោពុទ្ធយៈសទ្ធាងសទីស្វៈចុងក្រោយណាគឺនមោអរហង្សទីសទ្ធាងស្វហៈហើយកាលណាណាអូមៈនមោសទីស្វហៈហើយកាលណាយើងសូត្រអូមៈសទីស្វហៈគឺចប់ហើយណាអើគុំធៀបបានន័យថាយើងផ្គុំពីធំមកទូចយើងមិនមែនផ្គុំពីទូចទៅធំទេយើងផ្គុំពីច្រើនមកឲ្យទៅជាមួយគឺយើងក្រិនតែដួងកែវសរុបបានន័យថាពីលោកពីគេថាធាតជាច្រើនបានកើតទៅនៅគ្រប់កន្លែងហើយគេត្រូវប្រមូលយកមកឲ្យទៅជាវត្ថុធាតដើមវិញឲ្យទៅជាភាពស័ក្តិសិទ្ធិដើមវិញគឺដួងកែវគឺអូមហ្នឹងឯងការផ្គុំធាតចំណេះដឹងមួយដែរណាការផ្គុំធាតមិនមែនសូត្រច្រើនចូលគ្នាគេសូត្រពីច្រើនរួមបថយម្ដងតិចម្ដងតិចមកខ្លីណាសុខចម្រើនណាហើយនេះធ្វើកូនសកតណាកូនសកតទៀតហើយនោះអីនឹងសូត្រច្រើនដងសូត្រអស់ថ្ងៃមកបតោងនេះសូត្រអស់ថ្ងៃមកណាព្រោះប្រកែតោងនឹងពាក់សំខាន់សុខចម្រើនណាណែបានសាងបានច្រើនហើយណាណាចាទៀតណាសុខចម្រើនណាមានលឹមចេញ